ាគមន៍អ្នកទាំងអស់គ្នាបងបងសាព័ត៌មានក៏ដូចជាសម្រាប់សួរអរគ្រូនិងបងពុទ្ធៈថ្ងៃនេះយើងនឹងធ្វើនៅសន្និសីទសាព័ត៌មានមុនការប្រកួតសប្តាហ៍ទី3នៃលីកកពូកម្ពុជារដូវកាល2020រវាងបឹងកេតនិង Nagaver នៅថ្ងៃទី29ខែកុម្ភៈវេលាម៉ោង 3:30 នាទីនៅកីឡដ្ឋាន Cambodia Airway ហើយជាការពិតឥឡូវនេះយើងមានវត្តមានរបស់លោកគ្រូមេសនាដែលជាគ្រូបង្វឹករបស់ក្លឹប Naga និងកីឡាករគូចគុំភៈហើយយើងនឹងទៅស្ដាប់ចំណាប់អារម្មណ៍របស់លោកគ្រូមុនការប្រកួតតើលោកគ្រូមានមតិអ្វីខ្លះចំពោះការប្រកួតថ្ងៃស្អែកបាទសូមអរគុណចំពោះខ្ញុំខ្ញុំគិតថាការប្រកួតថ្ងៃស្អែកគឺជាការប្រកួតសំខាន់ណាស់ព្រោះធម្មតានៅលេខ1001ដែលគិតថាគិតបន្ទុកយកពានហ្មងគឺរាល់ការប្រកួតទាំងអស់គឺសំខាន់ណាស់ចឹងហើយបីពិទុសម្រាប់ថ្ងៃស្អែកគឺសំខាន់ទាំងក្លឹប Naga និងក្លឹបបង្កេតចំពោះខ្ញុំខ្ញុំរំពឹងថាបងប្អូនទស្សនិកជននឹងប្រកាសជាចូលរួមមើលច្រើនក្នុងការប្រកួតនេះព្រោះយើងគិតថាក្រុមពីរនេះគឺជាក្រុមដែលមានសក្តានុពលក្រុមដែលគិតថាជាក្រុមខ្លាំងទាំងពីរតែប៉ះគ្នានេះអញ្ចឹងអ្វីខ្ញុំរំពឹងថាការប្រកួតនេះគឺវាល្អវាល្អមើលសម្រាប់បងប្អូនទស្សនិកជនបាទអូខេអរគុណច្រើនលោកគ្រូឥឡូវយើងទៅស្ដាប់ចំណាប់អារម្មណ៍របស់កីឡាករគួយសង្គមពាក់វិញម្ដងតើយល់យ៉ាងណាដែរចំពោះការប្រកួតថ្ងៃស្អែកសម្រាប់ខ្ញុំគាត់ថាជាឡមើលបាទព្រោះខ្ញុំឃើញមករយៈចុងក្រោយនេះគឺបង្កេតគាត់មានកីឡាករល្អល្អច្រើនជាពិសេសសៀងចន្ទធាវឌ្ឍនាការមនរុនគឺជាកីឡាករទើបដែលថាកំពុងតែឡើងជើងអញ្ចឹងហើយទៅកីឡាករដែលមានល្បឿនទៀតអញ្ចឹងសម្រាប់ Naga ហើយជាវាក់ទេអរគុណច្រើនបាទបងប្អូនសាព័ត៌មានបានស្ដាប់នៅចំណាប់អារម្មណ៍របស់លោកគ្រូក៏ដូចជាកីឡាករឥឡូវយើងដល់នាទីដែលត្រូវចាប់សួរសំណួរវិញម្ដងតើបងប្អូនមានសំណួរសូមធ្វើការចាប់សួរសូមសួរទៅកាន់លោកទៀតក្រុមប្រតិភពជាមួយនឹងបង្កេតនៅការរបស់ទីពុទ្ធរបស់មកបែរជាពុទ្ធពុទ្ធជាតែបានលើវីដេអូដើម្បីរកចំណុចផ្សេងៗណាមួយរបស់គាត់យើងនឹងអាចមានពុទ្ធភាពអពីបង្កេតឆ្នាំមុនឆ្នាំនេះវាមានលក្ខណៈប្លែកគ្នាយ៉ាងម៉េចដែរសម្រាប់ខ្ញុំក៏ថាវាស្រដៀងគ្នាពីឆ្នាំមុនគាត់ថាឆ្នាំនេះគឺគាត់ប្រើធនធានកីឡាករខ្មែរយើងច្រើនប៉ុន្តែកីឡាករខ្មែរយើងហ្នឹងគឺវាគុណភាពវាហាក់ថាជាមួយនឹងកីឡាករបរទេសឆ្នាំមុនដែរស្ទើរកីឡាករដែលមានល្បឿនមានចិត្តជ្រះជ្រះល្អអញ្ចឹងក៏តើចំពោះអ្វីខ្ញុំមើលឃើញគឺពួកគាត់ល្អតាំងពីក្រោមមកលើក៏តែសម្រាប់ខ្ញុំគឺអត់ទាន់គ្រប់គ្រាន់ក្នុងការល្អសម្រាប់ខ្ញុំឯងអញ្ចឹងខ្ញុំជឿថានៅប្រៀបធៀបនៅតំបន់ខាងលើបើប្រៀបធៀបពីឆ្នាំមុនខ្ញុំគិតថាផាផាគ្នាតែបើខ្ញុំប្រៀបធៀបពី2006 2007គឺក្រោមឆ្នាំមុនឯងរបៀបនៃការលេងរបៀបនៃការប្រយុទ្ធគឺក្រោមឆ្នាំ2006 2007ឯងហើយបើតកតោនឹងតំបន់ខាងក្រោមខ្ញុំជឿថាវាផាផែនឹងឆ្នាំមុនមុនដែរតែតតនឹងបំរើការពៀ2ជាពិសេសបំរើការពៀមួយដែលមីសណូគាត់ជួយផ្ដោតជាមួយនឹងការពៀកដាលអញ្ចឹងគាត់ថាខ្ញុំមើលទៅការកម្រិតនៃការលេងហ្នឹងគឺតំបន់ការពៀវាប្រហែលឆ្នាំមុននេះបើប្រៀបធៀបនឹងតំបន់ប្រយុទ្ធវិញគឺខាងលើគឺមិនថាអត់ល្អថាល្អប៉ុន្តែវាប្រៀបធៀបជាមួយ2016 2017មិនទាន់ជាគ្រោះថ្នាក់ឯដូចតែវិញខ្ញុំពួយបារម្ភណាបាទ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 តោះបងខ្ញុំមកស្នាក់ក្រុមបងស្នាក់ក្រុមនេះយ៉ាងមិនដែរបងមានកូនមានគូណាអត់លេងណាប៉ុន្មានទេចំពោះខ្ញុំគឺកីឡាករខ្ញុំនៅពេញទាំងអស់អត់មានកីឡាករណាមួយលពោះទេគឺគាត់មានឱកាសលេងទាំងអស់បែរថានៅក្នុងជំរឿរបស់ខ្ញុំតែត្រូវដាក់ណាន11អ្នកដំបូងគឺនៃការសម្រេចរបស់ខ្ញុំគឺពេញទាំងអស់បាទចេះបងអេមសុនគាត់ស្ដៅការមុខទៅលេងសពតែនេះមិនគេហើយគាត់ជាពុកស័ក្តិមួយក្នុងតំបន់ការតំបន់ប្រយុទ្ធរបស់ការ
ចំពោះខ្ញុំប្រសិននៅខ្ញុំដឹងពីគាត់អញ្ចឹងហើយបើតកតោនឹងតកតងនិយាយថាជាឧបសគ្គសម្រាប់គ្រារាំងប្រយុទ្ធខ្ញុំគឺមិនគិតថារារាំងដោយសារទីមួយតកតងនឹង style របស់គ្រូម្នាក់ម្នាក់ Anderson ត្រូវតាម style គ្រូលេងថ្មីអញ្ចឹង Anderson នៅជាមួយខ្ញុំ Anderson ត្រូវតែលេងតាម style ខ្ញុំអញ្ចឹងជួនកាល style លេងខុសគ្នាក៏ផ្លាស់ដូរផ្នែកគំនិតផ្លាស់ដូរផ្នែកការលេងដែរអញ្ចឹងខ្ញុំជឿថាមិនជាការរារាំងសម្រាប់ក្រុមប្រជុំខាងលើទេពាក្យតទៅសំណួរនេះតទៅទីផ្សារបាទតទៅទីផ្សារបាទធម្មតាទំនិញមួយបើមានថ្លៃបើមានការដេញថ្លៃអ្នកណាហ៊ានទៅថ្លៃជាងគេទៅតែហ្នឹងហើយដូចជាកាឡាក៏ដូចគ្នាហេតុអីមានរ៉ូដូក៏ទៅជាវិនទូហេតុអីមានកាឡាក៏ផ្សេងៗវីដេអូក្លឹបធម្មតាតទៅនឹង performance របស់កាឡាក៏បើកាឡាក៏ល្អគេក្រុមមួយទៀតដែលមានចង់និយាយថាមានបាត់ជាគ្រប់គ្រាន់ដើម្បីយកកីឡាករហ្នឹងគាត់សម្រេចទៅហើយព្រោះបាត់ទៅគឺអញ្ចឹងបើយើងនៅរសារគាត់ទៀតគាត់បានដែរហើយអ្វីខ្ញុំចង់បានគឺខ្ញុំចង់បានអញ្ចឹងខ្ញុំចង់បានឃើញ Anderson មានការផ្លាស់ប្ដូរពីក្លឹបមួយទៅក្លឹបមួយឲ្យកាន់ល្អជាងមុនបើទោះបីជាមុនគាត់នៅ Naga កម្រិតខែគាត់ល្មមតែឥឡូវមនុស្សបឹងខេតគាត់ខែគាត់លឹះច្រើនខ្ញុំចង់និយាយថាគុណ2ផងអញ្ចឹងហើយគុណ2ជាងទៅណាអញ្ចឹងហើយខ្ញុំថាខ្ញុំចង់ឃើញគាត់អញ្ចឹងយើងតតងទីសាបាទាត់អញ្ចឹងខ្ញុំអាចទុកគាត់បានដូចគ្នាចឹងក្រុមមួយដែលតតងនឹងការបាទាត់និយាយគឺបាត់ចែកមួយបានតែនិយាយប៉ុណ្្នឹងបាទអញ្ចឹងបងស្ដាយគាត់ខ្លះហើយបងមើលឃើញក្លាក៏ក្រោយអាចជំនួសកន្លែងគាត់បានបើតតងការស្ដាយខ្ញុំមិនថាមិនអីណាសុនមួយស្ដាយស្ដាយក្លាក៏ប្រហែលដងតាំងពីគាត់ចេញពីខ្ញុំទៅខ្ញុំស្ដាយដែរតតងការមិនថាមិនអីណាសុនមួយណាក្លាក៏ផ្សេងៗទៀតអញ្ចឹងធម្មតាតែមានអ្នកចេញគឺមានអ្នកជំនួសហើយអញ្ចឹងហើយបាទប៉ុន្តែអ្នកជំនួសហ្នឹងគឺកម្រិតនៃការលេងចង់និយាយថាម្យ៉ាងម្នាក់និយាយថាកីឡាករទាំងអស់មានចំណុចល្អហើយនឹងចំណុចអន់របស់គាត់ដែរតកតងអានសិនគាត់ល្អមួយផ្សេងទៅគំតែក៏អន់មួយផ្សេងតកតងកីឡាករមកថ្មីក៏ល្អមួយផ្សេងតែក៏អន់មួយផ្សេងបើទីអានសិនវាខុសគ្នាបន្តិចម្នាក់ឯងបាទអញ្ចឹងសូមមួយចុងក្រោយតោះមួយចឹងក្រោយខ្ញុំទៅមានតែពីរនាក់ហើយចាំបងតាមរយៈពីពូកន្លងមកបងឃើញថានៅប្រទេសកម្ពុជាមានស្ថានភាពបែបណាអូខ្ញុំសង្កេតឃើញពីប្រកួតពីសប្តាហ៍កន្លងមកនេះបាទពីសប្តាហ៍កន្លងនេះគឺអ្វីខ្ញុំចាប់អារម្មណ៍គឺខ្ញុំបានទៅមើលវិសាខាលេងហើយក៏បានមើលតាមទូទស្សន៍តាមវីដេអូតាមមើលគេដែរគឺចង់និយាយថាសន្ទុះនៃការអ្នកគ្រប់គ្រងគឺខ្លាំងមែនទែនគឺខុសផ្លែពីឆ្នាំមុនហើយឆ្នាំមុនក៏ខុសផ្លែពីឆ្នាំមុនមួយទៀតដែរបើថាសន្ទុះនៃគ្រប់គ្រងឥឡូវវាកាន់តែល្អទៅពីមួយឆ្នាំទៅមួយឆ្នាំវាកាន់តែល្អទៅនេះគឺជាចំណាប់អារម្មណ៍របស់ខ្ញុំគឺសម្រាប់ខ្ញុំគឺជាគ្រូខ្ញុំសប្បាយចិត្តមែនទែនដែលឃើញមានទស្សនវិជ្ជាមកមើលច្រើនអញ្ចឹងអូខេហ្នឹងហើយអញ្ចឹងបានស្ដាប់នូវចំណាប់អារម្មណ៍របស់លោកគ្រូក៏ដូចជាការឆ្លើយសំណួរជាមួយបងប្អូនសាព័ត៌មានអញ្ចឹងឥឡូវយើងសូមបញ្ចប់នៅសន្និសីទសម្រាប់លោកគ្រូខាង Naga និងកីឡាករហើយយើងនឹងមានការថតរូបជាមួយគ្រូបំបុកខាងក្រុមម្ចាស់ផ្ទះមុននឹងយើងចាប់ដើមរបស់ខាងក្រុមម្ចាស់ផ្ទះម្ដងស្ដាប់ចំណាប់អារម្មណ៍របស់លោកគ្រូមុនការប្រកួតជាមួយ Naga World នៅថ្ងៃស្អែកលោកគ្រូតើយល់យ៉ាងណាដែរចំពោះការប្រកួតថ្ងៃស្អែកក៏របៀបដោយមុនយើងប្រកួតនៅទីយើងក៏កីឡាករក៏ចង់លេងហើយក៏ចង់ប្រាក់មួយគុំណាកាហើយក៏កីឡាករយើងក៏មានកម្លាំងចិត្តមានទឹកចិត្តល្អចង់បានឆ្នាប្រកួតនៅថ្ងៃសៅរ៍បាទអញ្ចឹងដូចលោកគ្រូបានលើកឡើងហើយហើយខ្ញុំសូមបន្ថែមបើសិនបើគេថាគាត់និយាយអត់ទៅច្បាស់អីគាត់ថាក្រុមរបស់យើងបានត្រៀមខ្លួនរួចរាល់សម្រាប់ការប្រកួតថ្ងៃស្អែកជាមួយ Naga World ហើយកីឡាករដូចជាក្រុមទាំងអស់មានទឹកចិត្តនៅក្នុងការប្រកួតហើយចង់ឈ្នះនៅការប្រកួតថ្ងៃស្អែកនេះ
chẳng dương là tôi sắp cho nào bảo rõ một bộ rút dịp ở đâu rút dịp ở mình với chưa mất tệ xin rạp cao của ngài sai đấy và xin rạp cao của ngài sai nhưng tôi thay chìm cao của môi lại tam tâm được luôn khang có nó chỉ còn khang mùi nơi lịch dường hai là có na gá thật chỉ là có trả chắc hai miếng bọc sau chờ nó nông tin liền chẳng nhưng tôi thay chỉ cao của môi lại tam tâm mà bạn sẽ đáp cho nào bảo đảm bảo lục trù hay năng rút xếp hỏi ta bông bông xa bảo mến miền chụp xâm lùa đảm bây chào xuống xong với ca sẽ chào xuống. Cứ lọ hay nâng trọng vật lên hàng lơ cứ lươn bộ sân thì dương phá hạt bà cho chúng ta đã khá khá chọn mùi quần sáng thì kẹt chọn tay của ca dô khơi bọc dương phá nhóm cứ phụ con nơi ta lọ lươn bộ sân thì dương phá hạt hạt bà mà phụ con lươn hãy cận lên nơi ta lọ hạt bà. Lên mà sơ phản hò từ khi muốn thầy mà mũi luôn có nghĩa là lòng tha đôi chi thật nô mạnh một phát sân hoặc dây phân bố đó các bạn ở sâu lên hoặc chất lời cũng nghiên được bằng các bạn trong chà là nạc ca cơ đôi là biệt môn cơ à chờ miên lương chứ lấy cơ à chờ hạt hạt mà ớt khớp đôi là biệt แต่ยิ่งเมื่อจารณากาเมียนสปัตเพียบเฉิญถ้าแกตลับมาบ้านแล้วก็ตอนนี้มันเมียนกรมเนี่ยมันเมียนโดทำไมเฉิญกีฬากอทำไมมาเฉิญโดยอัดโดยมนมันเมียนเบงกาอาจายี่แล้วก็เมียนอะไรสมุกเกจูรีอันนี้มันโดทำไมเรื่องสัพยุทธ์โดทำไมทางออกก็ยิ่งก็กึศจารณาจันรัตนากาเมียนเวียฮัตและก็เมียนเวียเนอขนงกงกรมเฉินเนี่ยยิงเชื่อจะรอเออโยนหรอโยนสนุกสนุกตอบโยนไหมเกี่ยวกับเรื่องตลาดแข่งขันเนี่ยตอนสัปดาห์แรกก็เจอไทเกอร์สัปดาห์ที่สองก็แข่งสัปดาห์ที่สามก็ไทเกอร์ตลาดแข่งขันตอนนี้ทำให้ตลาดตอนเลยหรือป้าไอ้เดือนเมียนก็เมียนนะก็ขยมเมือก็เมียนนะเมียนปัญหาโดยระเบียบยึงประกรมทมและกรมทมเนี่ยก็คละอ้อนะก็ไม่ใช่ว่ากรมระเบียบอัตุดะกรมทมโดยยึงอ่ะแล้วก็ยึงอ่ะก็เมียนปัญหาปัจจุบันอาจจะลำบากติ๊กนะแต่เหนื่อยยุ่ยถ้ากีฬากอเมียนตำแหน่งตำนองเฉินเนี่ยยังกึศจะรอเชียงมนยนไหมยนนะแต่ทำให้นักเตะมีคุณภาพดีกว่าย นนะเมียนสนุกตื่là coi đây chưa đó. OK, chẳng ban sắp đặt nên chỉ là bảo đảm được bảo lực crew nâng cả là co zip nâng không ca sản phẩm trim sản phẩm ca bắt cua ngày sai chẳng dừng sản xuất ra bảo đảm môn ca bắt cua bao dưỡng cân nâng mạch chọc là phải nịch mặt sông ở côn đỏ này tỏ nên là ban chiều ruộng và